វិបត្តិអ៊ុយក្រែននឹងក្លាយជាប្រធានបទសំខាន់ក្នុងចំណោម medel នំពិភពលោកនៅអង្គការសហប្រជាជាតិការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែននិងវិបត្តិស្បៀងអាហារពិភពលោកនឹងក្លាយជាបញ្ហាចោទដ៏សំខាន់ចំពោះ medel នំពិភពលោកនៅក្នុងកិច្ចប្រជុំរបស់អង្គការសហប្រជាជាតិក្នុងទីក្រុងញូវយ៉កក្នុងសប្តាហ៍នេះប៉ុន្តែចំណុចនេះទំនងជាមិនអាចជួយបញ្ចប់នូវចំនួនដ៏រ៉ាំរ៉ៃនេះទេ លោកអានតូនីញ៉ូហ្គូតេរេសអគ្គលេខាធិការអង្គការសហប្រជាជាតិបាននិយាយនៅមុខកិច្ចប្រជុំជាន់ខ្ពស់នៃមហាសន្និបាតអង្គការសហប្រជាជាតិដែលមានសមាជិកចំនួន193ប្រទេសបានចាប់ផ្ដើមនៅថ្ងៃអង្គារថាវានឹងជាការឆោតល្ងងក្នុងការគិតថាយើងអាចនឹងឈានដល់កិច្ចព្រមព្រៀងសន្តិភាពពីរយនៃការចោះកិច្ចព្រមព្រៀងសន្តិភាពមានតេចទូចបំផុតនៅពេលនេះ ការបញ្ជាក់ភូមិសាស្ត្រនយោបាយដោយសារสงครามរយៈពេល7ខែតំណងជាត្រូវបានបញ្ជាយ៉ាងពេញទំហឹងនៅពេលដែលสหរដ្ឋអាមេរិកនិងសព្វនមិទ្ធលោកខាងលិចប្រកួតប្រជែងអធិពលការទូតជាមួយរុស្ស៊ីជំនវិញបញ្ហានេះឯកៈរដ្ឋទូតสหរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិលោកស្រី Linda Thomas Greenfield បានថ្លែងយ៉ាងដូចនេះថាប្រទេសផ្សេងទៀតបានសម្ដីក្នុងការប្រួយបារម្ភខណៈយើងបដោតទៅលើវិបាកអ៊ុយក្រែនយើងមិនបានយកចិត្តទុកដាក់ចំពោះវិបាកផ្សេងទៀត ដែលកំពុងកើតឡើងនៅជុំវិញពិភពលោកវិបត្តិអ៊ុយក្រែនមិនមែនជារឿងតែមួយគត់ដែលយើងត្រូវដោះស្រាយនោះទេលោកកូតារេសបានឲ្យថាការប្រឆាំងផ្នែកភូមិសាស្ត្រនយោបាយដោយសារការឈ្លានពានរបបទីក្រុងមូស្គូមានទំហំធំបំផុតដែលមិនធ្លាប់មានចាប់តាំងពីសង្គ្រាមត្រជាក់មកលោកបានព្រមយល់ថាវាកំពុងបង្អាក់នៃការឆ្លើយតបជាសកលទៅនឹងបញ្ហាដែលយើងកំពុងប្រឈមដូចជាសង្គ្រាមអាកាសសាស្ត្រភាពក្រីក្រភាពអត់ឃ្លាននិងវិសមភាព មុនសង្រ្គាមបានផ្ទុះឡើងរុស្ស៊ីនិងអ៊ុយក្រែនគឺជាអ្នកណែនាំចិននៅក្របធនយាជាតិនិងជីគីមីដ៏សំខាន់ឲ្យអង្គការសហប្រជាជាតិបានស្ដីបន្ទោសសង្រ្គាមនេះចំពោះការធ្វើឲ្យវិបត្តិស្បៀងអាហារកាន់តែធ្ងន់ធ្ងរឡើងដែលត្រូវបានជំរុញដោយការប្រែប្រួលអាកាសធាតុនិងជំងឺរាតត្បាត COVID-19 គូបញ្ជាក់ថាសរដ្ឋអាមេរិកគ្រងនឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលសន្តិសុខស្បៀងជាមួយនឹងសហភាពអឺរ៉ុបនិងសហភាពអាហ្រ្វិកនៅខាងក្រៅការជួបជុំរបស់អង្គការសហប្រជាជាតិរួមជាមួយនឹងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីផែនការសកម្មភាពសកលកូវីដ -19 និងសនិសិទ្ធបំពេញបន្ទាមសម្រាប់មូលនិធិសកលដើម្បីប្រយុទ្ធជំងឺអេដស៍ប្របេញនិងគ្រុនចាញ់